តយកឆ្នាំដៃបងប្អូនបងទី12ហើយព្រះមេនីស្តនេះគឺជាកម្មវិធីដាំដាំឈើរួមគ្នារបស់ខាងខេត្តកោះកុងដែលមានអភិបាលខេត្តកោះកុងជាអ្នកប្រុសផ្ដើមគឺលោកស្រីមិថុនាពូថងរួមជាមួយនឹងខាងមន្ត្រីគ្រប់លំដាប់ថ្នាក់របស់ខាងខេត្តកោះកុងមានអភិបាលក្រុងមណ្ឌលសីមាមានលោកពូហាក់ដេងហើយមុននេះគឺកណិការបានឡាយពីសកម្មភាពនៅមុនពេលដែលលោកស្រីមិថុនាពូថងនេះជាអភិបាលខេត្តកោះកុងបានអញ្ជើញចោះដល់ប៉ុន្តែពេលនេះគាត់បានចេញមកហើយហើយកំពុងតែថ្លែងសន្ទរកថាមានការសន្និសីទសម្ណាលជាមួយនឹងខាងយុវជនសសយកក៏ដូចជាខាងមន្ត្រីគ្រប់លំដាប់ថ្នាក់នៅខាងខេត្តកោះកុងផ្ទាល់តែម្ដងដែលរួមមានខាងមេភូមិមេឃុំខាងលោកគ្រូអ្នកគ្រូតែខាងសាសានុសិស្សនិយាយទៅគឺគ្រប់ប្រភេទតែឲ្យព្រះមេនីស្តាប់ទាំងអស់គ្នាជាពិសេសជាពលរដ្ឋអ្នកនៅខាងខេត្តកោះកុងដែលកំពុងតែមើលការឡាយទាំងអស់គ្នាក៏អាចអញ្ជើញមកដែលផ្ទាល់បានដូចគ្នាដែរហើយយើងមកស្ដាប់ប្រសាសន៍ទាំងស្រុងរបស់លោកស្រីអភិបាលខេត្តកោះកុងគឺលោកស្រីមិថុនាភូថងចូលរួមពីបាត់នៅការអភិវឌ្ឍជាដំណងពុះពុះស្មារតីដែលអភិវឌ្ឍហើយទាំងអស់គ្នាសូមចូលរួមទាំងអស់គ្នាហើយសូមជួយផងថ្ងៃនេះទូបានដើម្បីឆែកអាគុជនៅក្រុមចាំចាំមានមិនសម្រាប់ថ្ងៃនេះគឺយើងសូមចូលរួមថែទាំពីតែគឺបាក់ឋានហ្នឹងមកគឺតាមធ្វើដែលយើងបានដាក់នេះនិងអ្នកនៅសហគមន៍នេះគឺដើម្បីថែទាំស្នាដៃនៃការរួមរស់របស់ទាំងអស់នេះគឺអ្នកសហគមន៍គឺនៅផ្ទាល់ហើយហើយមួយមួយទៅនេះគូអ្នកគូនៅផ្ទះនៅនេះហើយទៅចង់ថែតាមមួយហើយដើម្បីមានចលអាកាសដែលបរិសុទ្ធជួយយើងមានកម្លាំងមាំមួនផងដែរយើងមានចលបរិសុទ្ធយើងមានសុខភាពល្អយើងអត់ឈឺយើងមានកម្លាំងមាំមួនយើងអាចរៀនសូត្របានកាន់ល្អប្រសើរហើយនឹងមាននឹងអាចបំពេញការងារការងារតាមគ្រប់ប្រភេទហើយតាមអ្វីដែលយើងបានណាប្រភេទដែលយើងបានញ៉ាំនេះបីយើងនឹងមានកាត់ទឹកគូការងារបីច្បាស់នេះដាក់ដំណងរបស់យើងទាំងអស់ប្រាថ្នារបស់យើងទាំងអស់នេះហើយសូមយុវជនទាំងអស់សូមអរគុណនៅការលះបង់យ៉ាងពេលវេលានេះអាចថាថ្ងៃស្អែកមានបងប្អូនមួយខ្លះអត់មានឆ្នាំបើឆ្នាំធំទៅគឺមានដូវវេនគេមានងាយប្រឹកដែលជាឱកាសតាមពេលវេលាហើយពេលមានតម្លៃទាំងអ្នកថាគុំនិងបងប្អូនគ្រប់ថាបានដែរមកចូលរួមតាមដើមធ្វើនៅក្នុងថាគុំនៅថ្ងៃនេះក៏សូមគោរពជូនពរឲ្យទទួលបានសុខភាពល្អហើយទទួលអាយុតែពរតែគុណប្រការទីអាយុដែលយឺនយូរបណ្ណៈគឺបានបណ្ណៈទៅនៅក្នុងបណ្ណៈណាក៏ដោយទីនេះបានការគោរពនឹងជួយគ្នាទៅវិញទៅមកតែមកស្ទុកគឺស្ទុកទាំងកាយស្ទុកទាំងចិត្តយ៉ាងនេះហើយមានកម្លាំងពលាំងគឺដាក់ការថែទាំហើយយើងនៅក្នុងបរិការដែលល្អមានកម្លាំងពលាំងទាំងមុនហើយបានចេញការដូចជាប្រិយប្រាថ្នាដែលយើងចង់បានគ្រប់គ្រប់យ៉ាងសម្បូរនេះវាមានស្ដាប់សកម្មភាពទូទៅនៅក្នុងខាងខេត្តកោះកុងផ្ទាល់នៅខាងក្រុងមណ្ឌលសីមាដែលកំពុងតែរៀបចំដើមត្របែកព្រៃចំនួនទាំងអស់គឺ200ដើមអ្នកមកមានប្រិមត្តសួររច្រើនជួយសួរប្រិមត្តនេះតាម ABC តិចមកនេះប្រិមត្តនេះតាមចាបងប្អូនត្រីមិនមក ABC ហើយចាការហៅថាបងប្អូនពីរដ្ឋអភិបាលចាកូននេះគឺអិនកាត់ណាក់ធ្លាប់ឃើញចាហ្នឹងឯងចាតែនឹកលឹកដូចគ្នាចាតែអរគុណនេះគឺលោកស្រីអភិបាលខេត្តហើយខាងប
អូនបងសិស្សតានៅសិស្សទាំងអស់គ្នាហើយកំពុងតែត្រៀមទៅដាំដើមឈើហើយឥឡូវនេះយើងកំពុងចេញទៅទាំងអស់គ្នាហើយយើងទៅដាំដើមឈើហើយសាមមួយផងព្រះមនុស្សដប់ជាពិសេសគឺដាំដើមឈើនេះគឺទាំងអស់គ្នាត្រូវតែរួមចំណែកនៅក្នុងការ share ពីម្នាក់មួយម្នាក់មួយទៅដើម្បីជាការរួមចំណែកឲ្យសង្គមចានេះគឺដើមត្បែកព្រៃចាដើមត្បែកព្រៃដែលត្រៀមនឹងចេញទៅតែម្ដងយេសំភារបាយផ្លានៅក្នុងក្រុងនៅក្នុងខេត្តកោះកុងឥឡូវបងផ្លាស់ឡាយចាំខ្ញុំបិទឡាយអូឡាយបានបងតោះតិចហ៎និយាយតិចជាសូមព្រះមនុស្សស្ដាប់នេះគឺកម្មវិធីដាំដើមឈើយុទ្ធនាការដាំដើមឈើនៅខាងក្រុងបានមើលមកធ្វើអីណាចូលរួមដាំដើមឈើចាចូលរួមដាំដើមឈើចូលរួមដាំដើមឈើអោះសួរគាត់ទៀតគាត់និយាយទៅសាលាណាព្រះម្ដងដាក់ខំសិក្សាខាងខាងចាតែណាស់ខាងនោះសាលាណាខាងហើយនៅខាងនោះឲ្យយកយ៉ាងណាឯងមិនបាញ់បានព្រមតតែគាត់ពួកខ្ញុំអត់បានដាំតែហើយស្ម័គ្រចិត្តមកបងប្អូនចាតែគ្នាគ្នាអង្គុយទេអង្គុយសំសំចឹងក៏ត្រូវតែលើកខ្លួនដែរចាបាយទៅនេះគឺតែបានត្រង់ចូលទីចាចាអញមានអារម្មណ៍មិនដែរមកដាំដើមឈើពេលម្ដាយឈើចឹងលោកម៉ាយគិតថាម៉េចបើមកនៅភ្នាក់ដាំហ្នឹងបំណងចង់យ៉ាងម៉េចអីយ៉ាងម៉េចក៏ណៃអារម្មណ៍សួរហ្មងឲ្យឯងអ្នកសួរយើងមានប្រៃប្រសើរយើងច្រើនចាដើម្បីអីដើម្បីមានអីដើម្បីបើកាត់បន្ថយទឹកជំនន់កាត់បន្ថយភាពរាំងស្ងួតអីគេទៀតកូនមកម្នាក់មកចំណុចមកពេលដែលយើងមានប្រៃកោងកាំងពេលយើងមានដាំឈើច្រើនចឹងតើអាចជួយការពារអីបានខ្លះសម្រាប់ពិភពលោកយកម្នាក់មកជំនួសម្នាក់មួយតើជួយសុំសិនកូនឈ្មោះអីប្រាប់ឈ្មោះសិនឈ្មោះសុកណេងមួយគេសុកណេងសុកណេងចាហោះតើកូនបើសិនមានការកំកាន់ច្រើនអាចជួយទុកខោជុះទឹកចំនួនឲ្យគ្រូរៀនឈួតចាហោះកូនឈ្មោះអីយើង
ដើម្បីអីដាំដើមឈើដើម្បីអីខ្លះកូនដើម្បីប្រទេសជាតិដើម្បីអីទៀតប្រទេសជាតិយើងកុំឲ្យមានអីចាល់មកមានចាល់ជុំទៅចំនួនហើយស្រឡាញ់ពេញចិត្តនឹងមកដាំដើមឈើនៅពីមកសោមនេះដែរអត់ទេស្រឡាញ់ទូគ្រួតឲ្យមកកុំមកនេះមែនទេចាហើយកូនប្រុសឈ្មោះអីខ្ញុំឈ្មោះផាន់ប្រពៅមកដាំដើមឈើដើម្បីឲ្យសហគមន៍មានការរីកចម្រើននិងការដាំដើមឈើឲ្យច្រើនធ្វើឲ្យមានភ្ញៀវទេសចរមកលេងច្រើនអូទេដៃមួយឯងសំខាន់ភ្ញៀវទេសចរមកច្រើនឲ្យភ្ញៀវទេសចរមកច្រើនដើម្បីអីដើម្បីឲ្យសហគមន៍កតេរីកចម្រើនចាអូខេតោះបងបារាឥឡូវគេត្រូវរៀបមួយថ្ងៃទេចឹងគេត្រូវចូលក្នុងចាហើយនាំទៅចូលក្នុងចឹងអត់បាត់ទៀតហ៎មិនខ្មែងគេត្រូវចូលតែក្នុងទេសិក្សាសហគមន៍ពីមក្រសោមប្រិមត្តយើងចា៎នេះខាងយុវជនយុវនារីសសយកនៅខាងកកុងបាទមើលដាំឈើដាំនេះមកនេះចោលជំនាញសួរសំភារមកចាអាបាសក្រុងខេមរៈភូមិន្ទចានេះប្រិមត្តស្ដាប់ ABC នេះគឺបងប្រុសអភិបាលក្រុងខេមរៈភូមិន្ទទំស្គាល់និយាយទៅមកកកុងច្រើនដល់ដែរបានជួបមុខសោះទំលើកទី1ឯងចឹងសូមអនុញ្ញាតស្គាល់ឈ្មោះផងបងចាបាទខ្ញុំបាទឆេងសវណ្ណាបាទកងកម្មមិនបាទចាហើយកានិកាចង់សួរអីសួរលឿនឡើងបងយកយ៉ាងណាដែរឈ្មោះតាមវិធីនៅក្នុងការបាទជាវិធីការដាំដើមឈើជុំមិននិយាយជារួមទៅថ្ងៃនេះមានការពុះតាមផងរបស់លោកជឿហើយថាការដែលថាទីនេះមានការនិយាយរួមទៅថាពីព្រមបតររវាងកងកម្មហើយនឹងសពដំណាចាហើយជាតូនការដាំដើមឈើនេះមានរូបជា2ជាតូនសព្វភាពផងហើយនឹងការពង្រឹងដៃគុណធម្មជាតិផងចាចាហើយចំពោះបងតោះនៅនាមជាអភិបាលក្រុងមានការមិនសំខួរការបដិញ្ញាចិត្តទីហ្នឹងបាទយ៉ាងយ៉ាងតែជួយក្រុងរបស់ខ្លួនឯងបាទនឹងគិតគំរូបាទនិយាយទៅមានការចងខែទៅមកលោកទីតតតសៃហេដ្ឋារចនាសម្ព័ន្ធគឺកំស្ដានជនកសាងឡើងវិញប៉ុន្តែតតការមានចំនួនគឺតតកំផៃទៅផ្សាយទៅដែលមានទីទីស្អាតការទៅតតនឹងការបត់បញ្ហាទឹកណោបញ្ហាលូស្ពីនអីនោះហើយថ្មីថ្មីនេះក្រុមខាងរបស់ខ្ញុំវាមានបញ្ហាជាមួយបញ្ហាការកកស្ទះមិនចំណេញការព្រោះថាយើងរងមួយដាច់ទៅថាលូមួយចំនួនប្រហែលបានរះស្ទះឯសារសម្រាមផ្សាយនេះគឺក៏បានធ្វើពិធីការហើយគូទីដើមមួយនេះតាមការចងខែនេះទៀតលោកក៏ថនដែរតាក់ទងនឹងបណ្ដាញវិញស្ដារយុទ្ធជនវិញយើងត្រៀមជាមួយនឹងជំនាញជប៉ុនជាសាស្ត្រាចារ្យជាចំណងដៃអីខ្ញុំមកប៉ុណ្ណឹងអត់ទេបាទគាត់ជាអភិបាលក្រុងខេមរៈភូមិន្ទទៅមិនអភិបាលក្រុងខេមរៈភូមិន្ទចាំតែបងមកឡានមកថាទៅហ្នឹងឯងចូលមើលឡានឯងហើយគុំគុំសំភារគុំសំភារជារួមទៅមានរូបភាពច្រើនតើតើតបបាក់របស់គេថាក្រុងខេមរៈភូមិន្ទជាក្រុងមួយទៅបែកមកសមុទ្រទីទួលប៉ុន្តែតើតើសក្តានុពលមួយចំនួនគឺតើតើនិយាយរួមទៅតំបន់មួយចំនួនគឺត្រូវបានការការពារការការពារនេះតើតើជារងនៅអត់យល់អត់ដឹងធ្វើវាបញ្ហាដូចជាការគុកវិញអីទាំងនោះវាធ្វើប៉ះពាល់ដល់តំបន់ការពារមួយចំនួនទៅបាទថាក្នុងនាមមន្ទីរបឋានរបស់លោកមន្តរាគាត់ក្នុងក្រុមរបស់បឋានទីនេះវាដាក់មួយផ្នែកក្នុងនេះបងចាបងសុំឈ្មោះម្ដងទៀតផងឈេងសវណ្ណារាឈេងសវណ្ណារាចាប្រិមត្តគាត់សុំស្គាល់ឈ្មោះគឺបងអភិបាលក្រុងខេមរៈភូមិន្ទចាបងជុំនេះតិចមកហើយនេះគឺខាងបងប្អូនយុវជនសសយកចាហេឡូមួយមកអេចាពួកគាត់មកចូលរួមតាមដើមឈើចាហេឡូហេឡូចាសារ៉ាហេយូ
អើយមណិតប្រៃមិនសួររមណិតមិញនេះចាប្រៃមណិតតាមខ្ញុំទាំងអស់គ្នាមកប្រៃមណិតទៅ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